សួស្តីអ្នកទាំងអស់គ្នាពីវិជាការឋានដ៏ពិសេសសួនច្បារនៅទីវិជាការឃើញថាស្រស់ស្អាតណាស់ហើយព្រឹកនេះអាកាសធាតុក៏ល្អហើយខ្ញុំបានឃើញអាម៉ាល់3សម្បុកសម្បុកទី1នៅដើមស្វាយមុខបន្ទប់លោកអៅយាបើកទ្វារបន្ទប់ចេញមកសម្បុកអាម៉ាល់ចាំស្វាគមន៍តែម្ដងហើយអាម៉ាល់នេះប្រវត្តិធ្លាប់មានតិចគេកន្លងមកកាលពីឆ្នាំមុនពេលគេមកបេះស្វាយប៉ុន្តែកាលហ្នឹងសបុកនៅទូចទេប៉ុន្តែឆ្នាំនេះសបុកធំហើយអញ្ចឹងប្រយ័ត្នប្រយែងផងអ្នកបេះស្វាយហើយសបុកទី2នៅលើរោងឡានចិត្តផ្ទះមេនៅលើដើមឈើខ្ពស់ហើយខ្ញុំបានឃើញល្បាក់ប្រហែលជា1ឆ្នាំហើយសបុកអាម៉ាល់នេះធំហើយវាធ្លាប់បែកច្រើនដងហើយដោយសារតែមេឈើវាយត្រូវសបុកវាហើយមេអាម៉ាល់ហើពេញតែក្រោមដើមពេញរោងឡានហ្នឹងប៉ុន្តែវាអត់ដែលបកគ្រោះថ្នាក់ទៅតិចទៅរករឿងណាគេទេប៉ុន្តែក៏យើងមិនគួរធ្វើប្រហែសដែរព្រោះអាម៉ាល់ទុកចិត្តមិនបានទេអាហ្នឹងមួយត្រឡប់10ទៅហើយវាគ្រោះថ្នាក់ហើយបើពិនិត្យមើលសបុកវាមានអាម៉ាល់ហើចេញចូលនឹងប្រមាណពាន់ប្រមាណម៉ឺនមេទេហើយសបុកចុងក្រោយគេសបុកទី3នៅជាប់ផ្លូវធំខ្ញុំជិះកាត់នឹងច្រើនដងប៉ុន្តែអត់បានចាប់អារម្មណ៍ព្រោះដើមឈើវាស្ដុកពេកដល់លឺគេប្រើបណ្ដឹងអាម៉ាល់នេះធ្លាប់តិចគេបងប្អូននេះកន្លែងផ្លូវបែកផ្លូវកែងហ្នឹងកន្លែងកំពុងចូលថតហ្នឹងបាទថ្ងៃកើតហេតុហ្នឹងចៃដន្យអីអ្នកជិះម៉ូតូ3នាក់ហ្នឹងគាត់ខូចម៉ូតូហើយចៃដន្យនេះនៅក្បែរសបុកអាម៉ាល់នឹងឯងហើយចៃដន្យនេះសបុកអាម៉ាល់ហ្នឹងមានអ្នករោរឿងមានអ្នកក្មេងគប់អីចឹងវាកាចហើយវាក៏តិចពួកគាត់3នាក់ហ្នឹងរត់ចោលម៉ូតូទៅប៉ុន្តែអត់មានបញ្ហាធ្ងន់ធ្ងរអីទេពួកគាត់ទៅពេទ្យតន់អញ្ចឹងណាបាទអញ្ចឹងអាម៉ាល់វាមានពឹសខ្លាំងណាបងប្អូនយើងគុំទៅរករឿងវាគុំទៅចាក់រុកវាលេងជាពិសេសក្មេងៗចូលចិត្តគប់វាលេងអញ្ចឹងណាធ្វើឲ្យវាកាចហើយខ្ញុំបានឃើញមេអាម៉ាល់ច្រើនក្បាលអត់ដឹងទៅវាមានបញ្ហាអីទេវាក៏ធ្លាក់ពេញដីអញ្ចឹងសង្ស័យតែអាយុវាចាស់ឬមួយក៏វាសម្បុកវាត្រូវមានអ្នកណាគេដុតបំផ្លាញអញ្ចឹងណាប៉ុន្តែឃើញវាអត់ហើចេះក៏មិនគួរយកដៃទៅប៉ះចាប់លេងដែរវានៅមានពឹសវាអាចនឹងតិចយើងទៅថាបានអញ្ចឹងអរគុណ